بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني يمن طارين نكنون باب ستر عورات المسلمين توتتين هاي ينجو دل حديث دي بيروي سايسبي عن أبي هريرة رضي الله عنه عن النبي صلى الله عليه وسلم قال: إذا زنت الأمة فتبين زناها فاجلدها الحد ولا يثرب عليها، ثم إن زنت الثانية فليجلدها الحد ولا يثرب عليها، ثم إن زنت الثالثة فليبعها ولو بحبل من شعر. رواه البخاري ومسلم. نقرأ حديث ني نبي صلى الله عليه وسلم بنحان براب جيغ بيأبوان درن ستري دا جيك نيوم ممرا تاو زينا تا حكم ترتبو يان ميكلا. نقرأ حديث ني بنشيء براب نقرأ حديث أبي هريرة رضي الله عن أمبي نبي صلى الله عليه وسلم يم برساحة إذا زنت الأمة فتبين زناها نبيل ستري دا جيك نيوم ممرا دا تلاي تتوى براكا أبايا موك ຍາຖືປະການຊີນານັ້ນຟັດຕະໄບຍະນາຊີນາຫະໂດຍບັນຈະມີພໍຕັ້ງບັນຈະປີການຊີນາຂອງກວດຈັ່ງເຈຍຖ້າກວດມາປາບຫຼືກໍກວດມີປະຕິປູຫຼືກໍມີອະໄວໃສໃສໄດ້ຖ້າສັນຍາບັງຫາຍຖ້າກວດໂຕຊີນາຟັນຍະຈິດດະອັນຫັດໂຈឲ្យນຽຈົນນຽປີນີ້ໂດຍໄວນຽງຈຸມນວນ អ្វីដែលច្បាប់អ៊ីស្លាមបង្កប់ប្រើចង់និយាយថាដាក់ហាត់ដាក់ត្រូវដាក់ច្បាប់ទៅលើនាងស្ត្រីដែលជាស៊ីណានេះអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានហាមនៅក្នុងអល់កុរអានជាចំទៅគឺប្រការដែលស៊ីណាអល់ឡោះស៊ុបហានាហូវ៉ាតាឡាហាមហើយអ្នកដែលទៅធ្វើប្រការនេះគឺត្រូវទទួលទោសពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាច្បាប់អ៊ីស្លាមឲ្យវាយណាប្រសិនណាបើគាត់នឹងមិនតាន់មានគ្រួសារទេជាប្រុស ឬក៏ជាស្ត្រីភេទប្រសិនបើគាត់មានគ្រួសារហើយគាត់ទៅធ្វើអញ្ចឹងទៀតគឺរ៉ាយ៉ាំតតស្លាប់នៅក្នុងអល់កុរអានអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រាប់អាសានីយ៉ាទុវ៉ាសានីហ្វាជលីឌូគុលឡាវ៉ាហ៊ីដិនមីនហ៊ូម៉ា 100 ចឹងម្នាក់100%នៅពេលណាដែលគាត់ទៅធ្វើប្រការហ្នឹងនឹងប្រសិនបើគាត់មិនតាន់មានគ្រួសារតែបើគាត់មានគ្រួសារហើយទៅធ្វើយ៉ាងទៀតគឺរយ៉ាំតើតែយ៉ាតតស្លាប់ណាដោយគាត់ពាក់កណ្ដាលខ្លួនហើយគប់រហូតតទួលមរណភាពហ្នឹងតែនៅក្នុងហាឌីសនេះបញ្ជាក់ប្រាប់ថាស្ត្រីនៅពេលណាដែលគាត់ខ្លាយជាស្ត្រីខ្ញុំបំរើគេដាច់ថ្លៃព្រោះក្នុងសម័យមុនមានពេលណាដែលគាត់ ត្រូវបានគេទិញពីទីផ្សារមកឬមួយក៏មានសង្គ្រាមរវាងអ្នកអ៊ីស្លាមនិងអ្នកកាហ្វៀរតែអ្នកអ៊ីស្លាមបានឈ្នះទៅលើអ្នកកាហ្វៀរនៅក្នុងសមរភូមិហ្នឹងហើយរបស់ទ្រព្យដែលមាននោះគឺរឹបអូសធ្វើជាជ័យភ័ណ្ឌទាំងអស់មានទាំងមនុស្សមានទាំងសត្វមានទាំងដីធ្លីមានទាំងទ្រព្យសម្បត្តិគឺរឹបអូសធ្វើជាជ័យភ័ណ្ឌដើម្បីបែងចែកទៅលើអ៊ីស្លាមអញ្ចឹងប្រសិនណាបើចាប់បានមនុស្ស ប្រកដោយស្រីកដោយគឺកងតបមេធ្វើការបែងចែកណាធ្វើការពិចារណាថាតើអ្នកទាំងអស់គ្នានឹងត្រូវសម្លាប់ចោលមួយឆ្លើយស្រឹកយ៉ាត្រូវសម្លាប់ចោលឬមួយក៏ត្រូវប្រលែងទៅវិញដោយមិនទទួលសំណងអ្វីឬក៏ប្រលែងទៅដោយទទួលសំណងមកវិញមានថាលួសខ្លួនឯងណាឬក៏យកគណៈទាំងនោះធ្វើជាទេសកតដាច់ថ្លៃក្នុងច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យអញ្ចឹងប្រសិនណាបើម្នាក់នឹងដែលជាអ្នក ឆ្លើយសឹកខ្លាចជាទេសកករបស់គេហើយណាតែគាត់ទៅធ្វើស៊ីណាឧទាហរណ៍ទៅចុះណាស្ត្រីភេទហ្នឹងច្បាប់អ៊ីស្លាមត្រូវឲ្យត្រូវដាក់ច្បាប់ទៅលើអ្នកហ្នឹងមានថាត្រូវពិន័យឬក៏ត្រូវវាយ 57ពាក់កណ្ដាលអ្នកដែលមានសេរីភាពប្រសិនបើអ្នកមានសេរីភាព 100 រំពាត់តែបើអ្នកដែលជាខ្ញុំបំរើគេធ្វើអញ្ចឹងគឺត្រូវ 50 រំពាត់ណាហ្នឹងប្រសិនបើគាត់មិនតាន់មាន នេះទេ នៅក្នុងអល់កុរអានអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រាប់
فإذا أحسن فإن أتين بفاحشة فعليهن نصف ما على المحصنات من العذاب เมนท่าประสันบาฟาอิดะอัสินเปนะได้ปวดเนียงบานเพียบอาปีปีปีรวดนะสำนายแต่เลยสตรีเพศได้จิกเชื่อมบำรัดได้ไทยดังหายฟาอินอัตัยนบีฟาฮิชะประสันบาปวดเนียงเธอประกาศอับใบหมกหนึ่งอย่าแต่เลยสำนายแต่เลยจีนาด้วยนะฟาอะไลฮินนิสฟุมาอะลัลมุฮซานาติมินัลอะซาบពួកនាងនឹងទទួលទារុណកម្មតនកម្មពាក់កណ្ដាលនៃតនកម្មរបស់ស្ត្រីដែលមានសេរីភាពតែស្ត្រីដែលគាត់ជាខ្ញុំបំរើដែរថ្ងៃនេះពាក់កណ្ដាលគឺត្រឹមតែ50ជា57នឹងច្បាប់ភាសាគឺកំណត់មកអញ្ចឹងវឡាយសរិបអាឡៃហាហើយកុំស្ដីបន្ទោសទៅលើនាងអីអញ្ចឹងនិយាយថាកុំថាឯងទៅស៊ីណាឯងទៅឯងជំនាញធ្វើអាក្រក់អញ្ចេះមួយអញ្ចេះពីរមានន័យថាកុំនិយាយអញ្ចឹងក្រាន់តែអនុវត្តច្បាប់របស់អល់ឡោះស៊ុបហានតាបានហើយកុំស្ដីបន្ទោសកុំថាឲ្យកុំចោតអីផ្សេងផ្សេងទៀតអសោះកុំថាអាក្រក់អញ្ចេះមួយអញ្ចេះពីរកុំវឡាយូសារីបអាឡៃហាអានលើកទី1ហ្វាអ៊ីសុំមាអ៊ីនហ្សានាទីសានីយ៉ាហ្វាលយជលីដាហាអលហាដក្រោយមកប្រសិនបើនាងទៅស៊ីណាម្ដងទៀតនេះជាលើកទី2ដែលលើកទី1គឺដាក់តនកម្មហើយដោយវាយ50រំពាត់ដល់ពេលលើកទី2មានទៀតណាត្រូវវាយគាត់ទៀតចំនួន50រំពាត់ទៀតវាសុំមកអវឡាយសរិបអាឡៃហាដោយមិនស្ដីបន្ទោសមិនចោទប្រកាន់មិនថាឯងទៅស៊ីណាឯងដាក់ស៊ីណាអញ្ចេះមួយចេះពីរអត់ច្បាប់វាស្ដាប់អត់ឲ្យថាអញ្ចឹងទេដូចតែនិយាយមិនអញ្ចឹងណាហូកុំគឺឲ្យយើងធ្វើឲ្យយើងវាយស្ត្រីនឹងចំនួន50រំពាត់មិនឲ្យយើងស្ដីបន្ទោសមិនឲ្យយើងចោទប្រកាន់មិនឲ្យយើងថាអាក្រក់អញ្ចេះមួយអញ្ចេះពីរអត់ទេណាគ្រាន់តែយើងអនុវត្តច្បាប់តែប៉ុណ្្នឹងឯងតទៅទៀតស៊ុមម៉ាអ៊ីនហ្សានាទីសារីសាបន្ទាប់មកប្រសិនបើគាត់ទៅស៊ីណាលើកទី3ព្រោះលើកទី1ដាក់ច្បាប់ដាក់តនកម្មហើយលើកទី2ត្រូវតនកម្មទៀតដល់ពេលលើកទី3ក៏ធ្វើអញ្ចឹងទៀតណាអានេះប្រសិនណាហ្វាល់ជាបាអានប៊ីប្រាប់ឲ្យលក់ទៅវិញទៅលក់ចេញទៅព្រោះខ្ញុំបំរើដាច់ថ្លៃនេះនៅក្នុងសម័យមុនណាលក់ដូចជាទំនិញផ្សេងផ្សេងអញ្ចឹងដូចជាខោអាវអញ្ចឹងលក់តាមទីផ្សារអញ្ចឹងអ្នកណាចង់បានទៅទិញទៅអញ្ចឹងស្ត្រីនេះពេលណាលើកទី1លើកទី2ដល់ពេលលើកទី3ណាក៏ទៅធ្វើអញ្ចឹងទៀតលក់ចោលហ្វាល់ជាបាអាវ៉ាឡូប៊ីហាប់លិនមីនឆារទៅបីជពួកអ្នកលក់តម្លៃស្មើនឹងខ្សែមួយដុំអំពីសក់ក៏ដោយអញ្ចឹងចង់និយាយថាទៅបីជាតម្លៃថោកយ៉ាងណាក៏ដោយលក់ចេញទៅអាចថាគាត់រស់នៅជាមួយម្នាក់នេះជាមួយខ្ញុំបំរើនេះក៏ធ្វើទៅវិញនឹងមិនកប់បីណាតែនៅពេលណាដែលគាត់ត្រូវបានអ្នកផ្សេងទិញយកទៅធ្វើជាខ្ញុំបំរើអ្នកផ្សេងនោះអាចថាគាត់ល្អជាងចៅហ្វាយនាយលើកទី1គាត់ថាបានដែរអញ្ចឹងបាននាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមប្រាប់ឲ្យលក់ស្ត្រីបែបនឹងចេញទៅនេះបង្ហាញថាច្បាប់អ៊ីស្លាមបើទោះបីជាយ៉ាងណាក៏ដោយគឺត្រូវតែអនុវត្តច្បាប់របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាមិនថាគាត់មានសេរីភាពឬក៏មិនមានសិទ្ធិសេរីភាពឬក៏ជាអ្នកមានក៏ជាអ្នកក្រក៏ជាអ្នកយ៉ាងណាក៏ដោយឲ្យតែធ្វើខុសនឹងច្បាប់អល់ឡោះស៊ុបហានាហូវ៉ាតាឡាត្រូវតែអនុវត្តទៅតាមច្បាប់យ៉ាងនៅក្នុងហាឌីសនេះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបង្ហាញប្រាប់យើងណាមិនឲ្យយើងអនុវត្តតែទៅលើអ្នកដែលទុនខ្សោយឯអ្នកដែលខ្លាំងអ្នកដែលមានសិទ្ធិអំណាចអ្នកដែលមានលុយកាក់អ្នកមានមិនអនុវត្តច្បាប់អត់ទេគឺអនុវត្តច្បាប់គ្រប់ទាំងអស់គ្រប់មនុស្សសត្វគ្រប់សត្វវណ្ណៈទាំងអស់ណាទាំងដូចលាននិយាយណាទាំងអ្នកមានអ្នកក្រអ្នកធូរធារអ្នកអន់អ្នកយ៉ាងណាក៏ដោយឲ្យតែធ្វើខុសនឹងច្បាប់អល់ឡោះស៊ុបហានាហូវ៉ាតាឡាត្រូវតែអនុវត្ត هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته